ឈើយើងចង់ជជែកជាមួយលោករឿងប្រណាំងបណ្ដាក់ម៉ូឈិន100លោកចង់និយាយពីការប្រណាំងបណ្ដាក់ម៉ូឈិន100គីឡូដីនៅអាស៊ីដ៏យំក្នុងនោះហ៎បបែកកំណត់ត្រារយៈកម្ពស់ប្រកួតលើពិភពលោកប្រទេសនីមួយៗរើសបានតែក្រុមប្រណាំងកម្ពស់មួយទេឡានទាំងអស់ចេញទៅព្រមគ្នាចង់ចូលរួមជាមួយយើងទេលោកអាចជាក្រុមជម្រើសជាតិចិន រឿងដ៏ពិសេសបែបនេះត្រូវទៅរកអាឈើហើយខ្ញុំរៀនជឿជាក់មិនបានខ្ញុំរំភើបមិនបានចិត្តខ្ញុំរំភើបចង់រកអ្នកបើកបោះស័ក្តិសមបំផុតត្រូវតែជំរុះ ខ្ញុំយល់ស្រប វាចិនតុងជើងឯកបញ្ញានប៉ូឡាក់6លើកនេះជាហើយសូមមហាគេនៅសាលាបុរិនដ៏ផ្ទាល់ដៃលីលុនគួយដៃបណ្ណាំងបណ្ដាក់នៅក្រៅផ្លូវរត់បកាយជាងគេទាំងអាយុនៅក្មេងលីស៊ូហៅជើងឯកបញ្ញានបូឡាក់លើកចុងក្រោយពួកគេគឺជាកពូលអ្នកបណ្ណាំងឡានពេលនេះហើយក៏ចង់បង្ហាញភាពខ្លាំងខ្លួនលើឆាកអន្តរជាតិផងដែរ ចុះក្រែងគ្នាយើង9នាក់ រាប់ខ្ញុំចូលមួយដែរទៅខ្ញុំមានយឺតឯណាដាក់ឲ្យរៀប ដាក់ឲ្យរៀបអាគាត់នេះឈួតហើយគាត់លេងមែនតើហើយអាពេលនេះរៀនចេះប្រណាំងពីស្រុកណាមកទៅ